មកនេះចង់ឲ្យអ្នកនរគ្នាដឹងពីសិស្សស្ថាបត្យកម្មដែលគាត់មុនបានប្លង់មួយតើគាត់ត្រូវឆ្លងកាត់អីខ្លះត្រូវធ្វើអីគេខ្លះត្រូវគូនៅណាអីនៅណាត្រូវលក្ខណៈឆ្លងគ្រូមិនអីមិននិយាយទៅគ្រប់យ៉ាងទាំងអស់នៅក្នុងប្លង់មួយហ្នឹងតែមុននឹងបានប្លង់ដែលមួយដែលឥតខ្ចោះឬក៏មួយដែលថាគាត់ខំអស់ពីលទ្ធភាពត្រូវធ្វើអីគេខ្លះត្រូវគូមិនអីមិនដោយអ្នកនរគ្នាឃើញក្នុងវីដេអូហ្នឹងត្រូវគូដាច់យំមិនអីមិនគ្រប់យ៉ាងត្រូវទៅឡើង 3D 2D elevation អីអូគ្រប់យ៉ាងគ្រប់អីទាំងអស់ដើម្បីបានប្លង់មួយហ្នឹងណាហើយប្លង់លម្អិតនៅក្នុងប្លង់កម្រងបើយើងមួយថាយើងមានគេខ្លះថាយើងត្រូវគូលលើណាខ្លះអីខ្លះមកតាមដានទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នានឹងលម្អិតច្បាស់មកអ្នកនរគ្នាថាវាមិនឥតខ្ចោះជាងគេអីក៏ថាយើងអាចនឹងលក្ខណៈថាវាអាចនឹងស្តៀងនឹងដែរអញ្ចឹងអ្នកនរគ្នាបើចង់នឹងច្បាស់អាចតាមដានទស្សនាវីដេអូខ្ញុំទាំងអស់គ្នានឹងហើយអ្នកនរគ្នាលើកនេះអត់មានអីផ្នែកទេដោយសារតែខ្ញុំធ្លាប់ជួបគាត់ម្ដងនៅ semester មុនដែលគាត់ធ្វើឲ្យធ្វើផ្ទះវិឡាទេអីចឹងណាឥឡូវមកជួបលើកនេះគឺអត់មានឲ្យអ្នកនរគ្នាខកបំណងគឺឲ្យអ្នកនរគ្នាសិក្សាពីបន្ទប់ទឹកសាធារណៈហ្មងហើយលើកហ្នឹងគាត់ឲ្យយើង design បន្ទប់ទឹកយ៉ាងម៉េចឲ្យមានអនាម័យមានសោភ័ណភាពលក្ខណៈសោភ័ណភាពហើយអត់លក្ខណៈល្អអីចឹងណាហើយខ្ញុំអ្នកនរគ្នាអង្គុយក៏ស្កេចបានកន្លែងអង្គុយកន្លែងអីវាលក្ខណៈថាគាត់ចង់បានថាមិនមែនត្រឹមតែបន្ទប់ទឹកទេក៏អាចទៅធ្វើជាកន្លែង relax កន្លែងអីដែលមានសួនមានអីចឹងណាហ្នឹងហើយក៏គាត់និយាយពី slide ពីមុនថាធ្វើមិនគេបត់ជើងមិនអីមិនតាមបែបចិនបែបអីចឹងទៅហើយខ្ញុំក៏អង្គុយគូទៅហើយក៏ចេញទៅរៀនមកទៅក៏ទៅគូ concept តនៅបណ្ណាល័យអ្នកនរគ្នាហើយបណ្ណាល័យធំដែរអ្នកនរគ្នានិយាយទៅយើងអែមដែរគណៈ relax ទៅគូនៅបណ្ណាល័យហ្នឹងគឺ concept អីក៏ចេញមកដែរអ្នកនរគ្នាវាស្ងាត់ស្ងៀមហ្មងខ្ញុំក៏ចូលចិត្តទៅគូនៅហ្នឹងហើយក៏រៀននៅហ្នឹងដែរអ្នកនរគ្នាពេលខ្លះអញ្ចឹងណាហើយក៏បន្តមកទៀតក៏ចូលទៅបណ្ណាល័យហ្នឹងអីរកកន្លែងរកអីអ្នកនរគ្នាទៅរំបានកន្លែងអង្គុយគឺអត់ងាយទេដោយសារអីពួកគាត់ភាគច្រើនក៏ចិត្តទៅរៀននៅបណ្ណាល័យហ្នឹងអញ្ចឹងកន្លែងខ្លះយើងពិបាកអង្គុយបន្តិចអញ្ចឹងណាហើយអ្នកនរគ្នាក៏រកកន្លែងអង្គុយកន្លែងអីបានហើយរៀបចំឲ្យបានរៀបអីហើយក៏ចូលទៅបន្ទប់ទឹកភ្លាមមកដោយសារអីចូលបន្ទប់ទឹកដើម្បី survey ថាបន្ទប់ទឹកក្នុងបន្ទប់ទឹកហ្នឹងគេមានគេខ្លះគេមានអីខ្លះដើម្បីគាត់ថាយើងមិនអាចឥតខ្ចោះទាំងអស់ទេត្រូវតែមានអីលក្ខណៈថាយើង design អីបន្ថែមទៀតថាក្នុងបន្ទប់ទឹកមិនថាបន្ទប់ទឹកសាធារណៈឬក៏បន្ទប់ទឹកនៅតាមកន្លែងផ្សេងអ្នកគ្នាសូម្បីតែនៅអីគេសាកទំនើបcủaខ្ញុំចូលទៅ survey ទៅអីហ្នឹងដែរអ្នកគ្នាខ្ញុំទៅថតទៅអីហ្នឹងថានៅនឹងមានគេខ្លះមានអីគេដាក់អីគេខ្លះបន្ទប់ទឹកស្រីបន្ទប់ទឹកប្រុសមិនខ្លះគឺខ្ញុំដាក់មកទាំងអស់អ្នកគ្នាហើយក៏អង្គុយគូទៅក៏បាន logo ថ្មីប្រចាំទីក្រុងរបស់ដែលខ្ញុំរៀនហ្នឹងអញ្ចឹងទីក្រុងខ្ញុំរៀនហ្នឹងអញ្ចឹងទៅហើយខ្ញុំដាក់រូបឲ្យអ្នកគ្នានិយាយពីមនុស្សដែលឥតនៅខាងទីក្រុងខ្ញុំអញ្ចឹងណាហ្នឹងហើយគឺខ្ញុំគូអីហើយនិយាយពីខ្យល់ចរន្តខ្យល់បក់អីហើយអស់ហើយខ្ញុំក៏អ្នកគ្នាទៅញ៉ាំអីទិញនំទិញអីនំពោពីអីចឹងណាអ្នកគ្នានំពោពីអីចឹងទៅចេញពីហ្នឹងមកក៏ខ្ញុំលក្ខណៈថាស្អែកឡើងត្រូវប៉ះគាត់អីចឹងត្រូវយកអាហ្នឹងឲ្យគាត់មើលថាអ្នកគ្រូគាត់ពេញចិត្តនឹងអាដបូលនឹងអត់ឬក៏ពេញចិត្តនឹងអា concept ដែលខ្ញុំគូនឹងអត់អីចឹងណាហើយគាត់ក៏ប្រាប់មិត្តភក្តិខ្ញុំទាំងអស់គ្នាថា concept ដែលយើងគូនឹងគូដល់ណាហើយឲ្យគាត់មើលឆ្លងគាត់មិនថាគាត់ពេញចិត្តនឹង concept យើងអីអត់ចឹងណាគាត់មើលទៅខ្ញុំក៏ប្រាប់ថាកន្លែងនេះគឺជាកន្លែងអង្គុយខ្ញុំកំបាញ់ចេញពីលក្ខណៈ design ចេញពីអាកងខ្មៅអីជុំវិញហ្នឹងស្អីយ៉ាងអីគេនោះហ្នឹងហើយអ្នកគ្នាហើយដបូលហ្នឹងអ្នកគ្នាដបូលនោះគាត់គេថាដបូលនោះធំពេកអញ្ចឹងណាក៏អត់យកទេហើយក៏ចេញបរៀនមកទៀតអ្នកគ្នាមកផ្លេគឺចាប់ដើមលក្ខណៈថាវាលឿនមែនតើហ្មងហើយអ្នកគ្នាអាកម្រងធ្វើគឺគាត់ធ្វើតាមមួយអាទិត្យឯអ្នកគ្នាតម្រូវតាមមួយអាទិត្យហើយខ្ញុំនិយាយមែនខ្ញុំអត់ដឹងថាគ្រូទៅធ្វើមួយអាទិត្យអីក៏ចេញពីហ្នឹងមកគេថាទៅញ៉ាំបាយញ៉ាំអីធម្មតាចឹងធ្វើដូចអត់ដឹងរឿងអីចឹងអ្នកនេះគ្រប់យ៉ាងគឺអត់ដឹងហ្មងដឹងថាគ្រូប្រមូលនៅអាទិត្យក្រោយអីទេហ្នឹងហើយញ៉ាំបាយលក្ខណៈថាបាយធម្មតាដូចយើងទូទៅចឹងទេហើយជុំមួយខ្មែរយើងអីតិចតួចចឹងណាហើយក៏ចេញពីហ្នឹងមកក៏អាចទៅទិញកន្លត់ទិញអីបន្ថែមតែអ្នកគ្នានៅនឹងអត់ស្មានថាមានគេផុសជប៉ុនណាអ្នកគ្នាផុសជប៉ុនបងរៀនកានូរៀនស្ថាបត្យកម្មគាត់ដឹងបងអា
พอจะปนนั่นคือbệnhนั่นคือไทยครั้งเนี่ยแค่เนี่ยก็อัดเท้าได้เนี่ยแค่ก็ทานในจัดในเท้าก็อัดเท้าก็เนี่ยโดยขี้เนี่ยตะไหลโดยขี้เนี่ยมาได้ใบปอนปรามให้เนี่ยทำไมมาได้มาเรียเชียวเนี่ยแค่เนี่ยอัดข้อขี้เนี่ยให้มีกระโหลกไอ้เสียงเตียนจังนะยมอัดได้ปลากระโหลกนูเต้เนี่ยแค่เนี่ยก็เต็งงานกระโหลกนั่งมาให้นั่งมีขมาได้จดขมาได้ไอ้ยมเนี่ยแค่เนี่ยยมมาเนี่ยบัดเบ็ดมากระโบกมองบัดขมาได้โอ้ยมใหญ่มันยมด่าเลยน้องซ้อมวิวบัดไอ้จังโอ้อะไรสไลด์เจ้าทำนั่งจะมาเต็งแล้วขนาดท่าโอ้ยมได้ยมใหญ่มันอยากได้เตอกระไหลนั่งให้ลุซ่อมไปเด็กขบยางให้เห็นทูไทยได้จังนะแต่อัดอะบิดขมายนึกก่อนมีทูไทยจมูกก็ไทยมองหนาคนนี้ให้จะมีจะได้ดอได้ไอจังนะเนี่ยคนนี้ได้ดอไอจังโอ้ยจะมาให้เนี่ยคนนี้ให้เนื้อจ้าเนี่ยคนนี้นาจ้านั่งได้ดอนักรุกนาจ้ายิ่งโยมาบ่อยจังมีซ่อมไปเด็กกีฬาไอเสียงใส่ได้ยังในบ้านอะกี่ยังทำแบบนาจังนะเนี่ยคนนี้ตายก่อนฮะอันนี้ก็จีห้างบอกเกพอไอ้cái ở brand nơiประเทศจันทร์นั่งจังเตอร์เหียงได้จังนั้นเนี่ยคนนี้ตายก็เหียงลุยเฉินได้ก็เตอร์แบบเพลงนั่งยังมาเพลงอะไรเนี่ยคนนี้อันเมียนนี่ให้นาจานะไอ้สะเพอเกเนี่ยเดี๋ยวได้ไอ้เมียนกิสเนี่ยไอ้จูนเกบ้านนะน้องอันนั้นไอ้ติงกิสติงไอ้วิกโดวิกไอ้บ้านเมียนบิดเมียนไอ้เซ็งที่เมียนชั่วสลับกูจะแพ้ซอจันนะซอไอ้เซ็งเนี่ยคนนี้เคยยังนะให้นั่นนะnhom vậy men ở miền sợi cái bọt ấy u vậy thay phải khục sọp nhom vậy men là cái nào anh ấy là cái nào bệnh nạc kia nơi khai mấy cứ nơi đừng chẳng hay nhỉ xong rồi để nhom tay nhở hay nơi bệnh khai mình tỉnh áp mũi đau nữa cái cật cu lôi cùng ai từ hay cái lỗ hiện là cái nào tha hiện thu thay đai vì mình thay chạ coi na tê thầm mà đau mình doanแต่มันđau nắng mình pa rồi khai tê bà cật chỉ lôi khai nó cái này nè hay bộ bệnh nó cứ bay bon thèm mò ăn miênนี่เต้ให้มาก็ตลอดมาเป็นยังมากูขันสับต่อให้กูแล้วนะ3D 2D ครูนะขนมสเก็ตอัพจังแต่ก่อนจังบ้านแต่ยังเถอะกูกดมือจังนะยังท่ายังแล้วนะท่ากูต้องยังดังท่าพลังยังมีมีcáiขนาดประตูตึกยังมีcáiขนาดจังนะแต่โบน่ะเลยโดดแต่โบนี่ไอ้น่ะคนนี้เนี่ยแต่โบปีจวันเนี่ยให้โอ้ยน่ะคนนี้มีอะไรก้อยอะไรนี่อยู่ท่าขบซับอันนี้là cái nào toàn chạ po chạ ấy nào nhé về chạ po chạ ấy nó viêm mà vàng thì thấy nhưng mà cái thằng trẻ bớt sinh nhom đại chân bây giờ là cái nào tha về thò mà na bây nào cái này hay có scat là cái nào tranh vì nào mắc có trâu thế nào cái trâu giờ tất ban là lấy nó cứ ăn miên tế cứ tranh trâu nó ban là lấy nó món này đó cái này mà ngày tôi một ngày nó cứ tranh trâu tại là ban là lấy nó miên tên nào thế anh nó cứ chỉ ngày bật to bên này nào cái này bật to vì nhom cu thu đi năng ha 3D năng hai nó ô tô kẹt nó tại nhọn toàn chạ po chạ ấy nó này đó cái này nhom còn mà to mà ngày tiết mà coi chạ po chạ ấy ở hay bạn sai láng bạn nhom cho tỏi quạt mờ chẳng bật hai em thế nàoนี่nhom vậy men nhỉคุยกูได้จบมองแนวนี่ได้จบหายแล้วขนาดถ้าโอ้ยมตรังทูดีทูเอให้กูรู้ขนมทูเอนั้นกระดาษทูเอนั้นบานแต่พลังมวยนะขนมพลังในตราตัวนั้นแต่มวยนะขนมบางไงนั้นบานแต่มวยนั่งไงให้ตราบานมวยนั่งขนมเห็นอยู่ได้นะขนมดูหนังขนมเคยจังให้ถือโอ้ยบ้าหมอจะมาท่านเนี่ยเรียนสถาปัตยกรรมปุกกอดทอสู้ครั้งเหมือนท่านแต่หยงมาปุกกอดเซ็งคือกอดทอสู้ครั้งหนึ่งหาจุ่มเนียนมวยนั่งการศึกษาจะเนียนมวยนั่งหมอเนี่ยต่อขึ้นนี่คือหลุดดอมครบยางหมอเนี่ยขึ้นนี่เธอได้จบเธออัดใบอัดตะคืออัดตะอัดใบมันใบกำรงมวยเด็กครูจองบานนั่งให้ไปครับบานมาให้กรวดเป็นจัดเตียดอันนี้ไปยำจับปัวจะไอ้ให้ยำดักไอ้ขอนซับดักแล้วกันนะท่าดาวมีเสียงเซ็งจังไงนี่ยังไงต่อมาเตียดก่อแล้วขณะกูนึงประตูประตอเตี้ยหน่ะคนนี้มาดอประตูคือจะประดามกูไอ้กวาดเตี้ยหน่ะคนนี้ปุ๋ยสายเธอเอาไอ้กวาดมือกำรงนั่งต่างมูลมองเธอเอาไอ้กวาดมองเอากวาดใช้ท่าแต่ยังกูเตยอดไอ้จังหน่ะคนนี้ยังไงให้ก็มีเรื่องใจดอนขนมนั่งได้น่ะต่อคนนี้อันเมียนโอ้ยังอย่างแม่ขบซับให้ก็กูน่ะกระดายังนี่เหรอตาบานประดาเนี่ยเนาะคนนี้กูแต่ขนมนั่งđập bay sầm quan cái đài mình sân ấy thì dường đã đài mình sân màn ấy dường vô mùi lơ màn ấy chẳng nàoนี่hiện riệp xa đaiกูbị dột máu hiện ban tràn phăng đây nọนี่hay có đặt đòn bật tới có là cái nào hao nọนี่hao nó hao cái màu đáy nè taoนี่anh miên hao từng ai haoแต่cái màu đáyอันนี้ประตูตะการปลอchẳng thầm như ấy cái khai chẳng cái lại pha cái ai pha in bạch chẳng á hay nàoนี่giờ ta mà dột nắng cứ ban tràn nèนี่vậy tới cứ ban tràn phăng đây nọนี่ban khơi chẳng chẳng nhung đi theo lại nọนี่mơ chẳng á nọนี่แล้วด้วยหนอกที่มันเคยจากนั้นพลือหมอหนอกนี่ดอพลือหมอหนอกนี่ให้ก็
យកអាហ្នឹងមកក្នុងថ្នាក់ដើម្បីកាត់អីចឹងតែខ្ញុំអត់ដឹងអត់នឹកស្មានមួយអ្នកគ្នាអត់នឹកស្មានថាគ្រូប្រមូលថ្ងៃហ្នឹងឯងដូចខ្ញុំនិយាយក្នុង TikTok អញ្ចឹងគឺខ្ញុំអត់ដឹងថាគ្រូប្រមូលថ្ងៃហ្នឹងហើយមានស្លាក់ខ្ចោស្លាក់អីហ្មងអ្នកគ្នាចាក់កហ្មងចាក់ករឿងអីគឺខ្ញុំត្រូវអ្នកគ្នាត្រូវលក្ខណៈផាត់យកបាត់យកហ្មងអ្នកគ្នាដូចខ្ញុំឃើញវីដេអូក្នុងវីដេអូនេះអ្នកគ្នាខ្ញុំអូយខ្ញុំនិយាយមែនខ្ញុំផាត់យកហ្មងហើយអូយខ្ញុំកាប់ដាវហ្មងកាប់ដាវក្នុងថ្នាក់ហ្មងហើយគ្រូខ្ញុំនិយាយមែនអូយខ្ញុំពេលហ្នឹងខ្ញុំខ្មាស់អ្នកគ្រូខ្លាំងហើយខ្មាស់គ្រូខ្ញុំខ្លាំងដែរស្អីខ្ញុំអត់ដឹងថាគាត់យកទេវាលឿនពេកអ្នកគ្នាជាទូទៅនៅខ្មែរយើងកម្រងមួយឲ្យណាក៏ទុកឲ្យពេលឲ្យយើងមួយខែឬក៏2ខែដែរក្នុងកម្រងមួយហ្នឹងតែនេះអត់ទេតាមមួយអាទិត្យទេអ្នកគ្នាមួយអាទិត្យធ្វើទាន់មិនទាន់ក៏អត់ដឹងឯងសំខាន់គឺយកឲ្យគាត់ហ្មងអ្នកនរគ្នាហើយគឺបានតែប៉ុណ្្នឹងឯងអ្នកគ្នាអូយមិត្តភក្តិខ្ញុំអីផងឡើងស្លន់ទាំងអស់គ្នាហ្មងមិនតែខ្ញុំទេអ្នកក្នុងថ្នាក់ហ្នឹងគឺស្លន់ទាំងអស់គ្នាហ្មងហើយអូយហើយដល់ពេលចុងម៉ោងនោះគាត់ត្រូវឲ្យពួកខ្ញុំហ្នឹងដើរមើលគ្នាអីចឹងណាអ្នកគ្នាថាមិនចឹងឲ្យទៅថតវីដេអូថតរូបអីខ្លួនឯងទុកទៅព្រោះគេអត់ឲ្យទេប្លង់ហ្នឹងហ៎